ប្រធានាធិបតីប្រទេសអ៊ុក្រែនលោក Volodymyr Zelensky បាននិយាយកាលពីថ្ងៃព្រហស្បតិ៍នេះថាលោកមានកិច្ចប្រឹងប្រែងច្បាស់លាស់ជាមួយនឹងបណ្ដាប្រទេសអឺរ៉ុបដើម្បីទទួលបានប្រព័ន្ធការពិអាកនិងកម្លាំងทំបញ្តាមទៀតពីអឺរ៉ុបលោកប្រធានាធិបតីអ៊ុក្រែន Zelensky បាននិយាយនៅក្នុងសន្រកតថាពេលល្ងាចរបស់លោកបន្ទាប់ពីការជួបរួមកិច្ចប្រជុំកំពូលនៃមេដឹកនាំអឺរ៉ុបនៅទីក្រុង Grenada ប្រទេសអេស្ប៉ាញថា jeux នឹងមានប្រព័ន្ធកាពីដែនអាកាសបន្តទៀតដែលមានកិច្ចប្រំព្រឹងច្បាស់លាស់លោកបូឡូដឺមីកហ្សលែនស្គីបន្តទៀតថាការទៅតัวបានប្រព័ន្ធកាពីដែនអាកាសបន្តទៀតនេះមានស្រៈសំខាន់ណាស់នៅមុនពេលរដូវរងាអេស្ប៉ាញអ៊ីតាលីបារាំងអាលម៉ង់ចក្រភពអង់គ្លេសខ្ញុំសូមអរគុណនៅឯទីក្រុងកូស្ទូមីលក្បែររ៉ាត់ទីនីក يو និងកងទ័ពអ៊ុក្រែនបានស�ឡបងប្រព័ន្ធកាពីដែនអាកាសថ្មីសំដែងទៅលើយុនហុកគ្មានមនុស្សបើក នឹងកំជ្រួចធ្វើដំណើរយោងតាមលោកស៊ូគីណាយូវមេបញ្ជាការកងកម្លាំងចម្រុះរបស់កងទ័ពអ៊ុយក្រែនបានឲ្យដឹងថាវាចាំបាច់ដើម្បីពង្រឹងបណ្ដាញក្រុមកម្លាំងចល័តជាមួយនឹងកំផឹងយន្តធុនធ្ងន់ដើម្បីការពារប្រឆាំងទៅនឹងការវាប្រហារដោយយន្តហោះគ្មានមនុស្សបើករបស់រុស្ស៊ី